ក្រមអធិបតីភាពដឹកពងពោះពីសំណាក់សម្ដេចជោនាយរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបាទគឺសម្ដេចកតេប្រិទ្ធបណ្ឌិតបរិនីហ៊ុនសែននៅក្នុងពិធីបើកកីឡាអេស៊ានប៉ារ៉ាហ្គេមលើកទី12អ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាតាមការគ្រោងទុកនៅរាត្រីថ្ងៃទី3ខែមិថុនាឆ្នាំ2023កន្លងទៅថ្មីៗសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីបើកព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី12នៅពហុកីឡដ្ឋានជាតិមរតកតេជោសម្តេចតេជោហ៊ុនសែនពិតជារីករាយដោយបានអញ្ជើញមកបើកព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមនៅរាត្រីនេះសម្តេចតេជោសង្ឃឹមថាតាមរយៈការប្រកួតស៊ីហ្គេមនៅព្រះរាជាណាចក្រកម្ពុជានឹងមានពេលណាមួយនោះនឹងមានឱកាសនៅក្នុងការដេញថ្លៃរៀបចំការប្រកួតកីឡាអូឡ িম্প ិកនិងកីឡាបាល់ទាត់ពិភពលោកនាពេលខាងមុខហើយមួយវិញទៀតសម្តេចតេជោមានជំនឿថាអាស៊ាននឹងមានក្រុមបាល់ទាត់មួយក្រុមដែលមានសមត្ថភាពអាចចូលរួមប្រកួតជាលក្ខណៈពិភពលោកផងដែរសម្តេចតេជោហ៊ុនសែនបានរំលឹកអំពីភាពជោគជ័យដែលកម្ពុជារៀបចំធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតស៊ីហ្គេមថ្មីៗនេះហើយបញ្ជាក់ថាជោគជ័យនេះស្ដែងឲ្យឃើញពីសាមគ្គីភាពអាស៊ាននិងការលើកកម្ពស់វិស័យកីឡាផងដែរជាមួយនឹងការប្រកាសបើកកីឡាជុនមានពិការភាពអាស៊ានប៉ារ៉ាហ្គេមសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានអំពាវនាវឲ្យជនរួមជាតិចូលរួមលើកកម្ពស់ជនមានពិការភាពនិងគាំទ្រអត្តពលិកជនពិការដែលចូលរួមប្រកួតនៅកម្ពុជានាពេលនេះផងដែរនៅក្នុងរាត្រីដ៏ពិសេសនោះក៏មានការរៀបចំសម្ដែងសិល្បៈបុរាណលីសម័យបង្កើតចេញនៅផ្ទាំងទស្សនីយភាពមួយដ៏អស្ចារ្យនិងមានការរៀបចំឲ្យអត្តពលិកជនមានពិការភាពឆ្នាំរបស់កម្ពុជាដែលធ្លាប់មានប្រវត្តិឈ្នះមេដាយក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមមុនរត់បណ្ដាក់គ្នាដើម្បីនាំយកភ្លើងគប់អាស៊ានប៉ារ៉ាហ្គេមមកអុជបំភ្លឺនៅក្នុងពហុកីឡដ្ឋានជាតិមរតកតេជោគណៈដែលការរៀបចំអុជភ្លើងគប់អាស៊ានប៉ារ៉ាហ្គេមខុសប្លែកពីការអុជភ្លើងគប់ស៊ីហ្គេមធ្វើឲ្យមហាជនដែលទៅទស្សនាផ្ទាល់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងគួរបញ្ជាក់ថាព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបាននឹងកំពុងតែប្រព្រឹត្តទៅចាប់ពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023ដែលមានប្រភេទកីឡាចូលរួមចំនួន13ប្រភេទនិងកីឡាសម្ដែង1បរិសុទ្ធជីវិតស្រស់ថ្លា